រដ្ឋមន្ត្រីក្រសួងការពារជាតិស្លូវ៉ាគីលោករ៉ូបឺតខាលីនីកបានជួយដំណឹងដល់អគ្គលេខាធិការអង្គការណាតូលោកជែនស្តូលទិនបឺកថាប្រទេសរបស់គាត់នឹងលែងផ្គត់ផ្គង់អាវុធនិងគ្រាប់រំសេវដល់អ៊ុយក្រែនទៀតហើយហើយសេចក្តីប៉ូលីសកម្លាំងគ្រុឌក៏ទួយកធម្មពលជាមួយគ្រុឌ ក្រសួងការបរទេសបាននិយាយការពីថ្ងៃអង្គារទី14ខែវិច្ឆិកាថាលោករដ្ឋមន្ត្រីខាលីនីកបានជួបជាមួយអគ្គលេខាធិការណាតូលោកស្តូលទិនបឺកដើម្បីជួយដំណឹងអំពីការបញ្ចប់ជំនួយយោធាដល់អ៊ុយក្រែនដែលបានយកចេញពីឃ្លាំងនៃកងកម្លាំងប្រដាប់អាវុធស្លូវ៉ាគីទោះបីជាយ៉ាងណាក៏ដោយស្លូវ៉ាគីនៅតែបន្តផ្តល់ឲ្យអ៊ុយក្រែននូវជំនួយមនុស្សធម៌និងជំនួយបច្ចេកទេសដដែលពោលគឺឈប់ផ្តល់តែជំនួយយោធាប៉ុណ្ណោះ ពាក់ព័ន្ធនឹងជំនួយយោធានេះដែរប្រទេសបារាំងក៏ទើបតែប្រកាសឲ្យអ៊ុយក្រែនត្រូវចំណាយលុយទិញអាវុធវិញដោយឈប់បញ្ជូនទៅទៅទេទៅទេហើយផងដែររដ្ឋមន្ត្រីក្រសួងកងកម្លាំងប្រដាប់អាវុធបារាំងលោក សេអៃថាឥឡូវនេះយើងកំពុងចរចាជាមួយទ្រទូអេលស៊ីអៃថាឲ្យលោកនេះយើងកំពុងចរចាជាមួយសហការីអ៊ុយក្រែនរបស់យើងដើម្បីជំរុញឲ្យពួកគេទិញកាំភ្លើងធំថ្មីដោយប្រើប្រាក់ពីមូលនិធិពិសេសដូច្នេះយោធាបារាំងនឹងឡើងមានការបញ្ជូនកាំភ្លើងចេញពីឃ្លាំងរបស់ខ្លួនទៀតហើយ លោកលេខនូបានកត់សម្គាល់ថាគិតត្រឹមពេលនេះជំនួយយោធាបារាំងដែលផ្ដល់ឲ្យអ៊ុយក្រែនបានឈានដល់ 3.2 លានអឺរ៉ូស្មើនឹង 3.4 លានដុល្លាររួចទៅហើយចំនួននេះធ្វើឲ្យបារាំងស្ថិតក្នុងចំណោមអ្នកគាំទ្រធំៗរបស់អ៊ុយក្រែននៅអឺរ៉ុបរួមជាមួយអាល្លឺម៉ង់និងចក្រភពអង់គ្លេស